Som chun niti pravatasa krom chum num sakol. Bát Sin Somnang spit chimin sakre amnona, the band Vulmakan Kunitini, the bay chim rip, chun da prejimut a squall, umpi dem nair, nay provotasa puchinum, nay yuk some my card or some can chipise, kuchis my card the mince and cream, com nut conong propani Roman Catholic pong, nung propani robopu Protestant pong. Though the look net clop chip root to hai, net clap, got clop dung ta, Catholic, tang the chlu chimuining Protestant. តាលោកអ្នកឆ្ងល់ទេថាហេតុអីបានជាមានចំនួននេះកើតឡើងព្រោះមិនមែនគ្រាន់តែការកើតឡើងនៅក្នុងសម័យកាលនេះទេតាមពិតទៅវាមានតាំងពីដើមមុនដំបូងមកម្ល៉េះពីការអនុវត្តគោលលទ្ធិដែលប្រឆាំងពីសក្តិដីពិតប៉ុន្តែដោយសារប្រយោជន៍នៃនយោបាយបុគ្គលធ្វើឲ្យសាសនាខ្លាយទៅជាឈ្នន់សម្រាប់ប្រយោជន៍បុគ្គលទៅវិញថាដូច្នេះថាតើថ្ងៃនេះខ្ញុំនឹងនាំអ្វីដោយសំខាន់ជម្រាបជូនដល់ប្រិយមិត្តតាមពិតទៅដោយសារតែមានចំនួន មិនថាខាងប្រពៃណីរ៉ូម៉ាំងមិនថាប្រូតេស្តង់ទេអ្នកទាំងពីរបានប្រឈមមុខនៅឥទ្ធិពលនៅក្នុងប្រវត្តិសាស្ត្រពួកជំនុំជាពិសេសក្រុមជំនុំនៅប៉ែកខាងកើតដែលបណ្ដាលឲ្យមានការរីកផលផុសតែទន្ទឹមនឹងគ្នាក៏ប្រឈមមុខបញ្ហាសង្គ្រាមខាងផ្នែកយោធានិងការប្រឈមមុខខាងផ្នែកនយោបាយដែរថ្ងៃនេះនឹងជម្រាបថាតើសង្គ្រាមយោធានិងនយោបាយបានបង្កនៅផលប៉ះពាល់អ្វីខ្លះ ហើយតែសង្គ្រាមនេះមានប្រយោជន៍និងមានឥទ្ធិពលហើយមានបុព្វហេតុកើតឡើងដោយសារអ្វីបើយោងទៅតាមប្រវត្តិសាស្ត្រវាមានពេលវេលាមិនតិចជាង 30ឆ្នាំទេដែលបង្កើតទៅជាសង្គ្រាមស៊ីវិលនៅក្នុងគំនិតសាសនាជាពិសេសការតទល់នៃភ្នត់គំនិតរវាងប្រពៃណីប្រូតេស្តង់ហើយនិងពួករ៉ូម៉ាំងកាតូលិកនៅក្នុងឆ្នាំ1648នោះ ក្រោយពេលការបញ្ចប់នៃយុគសម័យកាលកំណែទម្រង់អ្វីដែលគួរឲ្យកត់សម្គាល់ឃើញថាស្ទើរតែជិតរយៈពេល30ឆ្នាំវាបង្កបង្កើតឲ្យទៅជាសង្គ្រាមដែលផ្ទុះឡើងរវាងបញ្ហាសាសនាតាមរយៈការចូលរួមនៃប្រយោជន៍អំណាចនយោបាយបុគ្គលទៅវិញដូច្នេះបញ្ហាកត្តាទាំងនេះបណ្ដាលឲ្យមានការតស៊ូជាច្រើនប្រឈមមុខនឹងនយោបាយផង និងការបង្កើតបញ្ហាកត្តសាសនាដែលត្រូវដោះស្រាយជាច្រើនដែរសង្គ្រាមបង្ហូរឈាមដែលគួរឲ្យរន្ធត់យ៉ាងដូចនេះរវាងជំនឿសាសនាតាក់ទងរឿងអំណាចកាតូលិកជាមួយនឹងកំណែទម្រង់ប្រូតេស្តង់បានបង្ខំចិត្តឲ្យពួកក្រុមរ៉ូម៉ាំងកាតូលិកបានក្រោកឈរទាស់ទៅទឹងប្រឆាំងជាមួយកម្លាំងរបស់ពួកក្រុមប្រូតេស្តង់ថ្វីត្បិតតែវាមានបញ្ហាកើតឡើងជាមួយរ៉ូម៉ាំងកាតូលិកនិងប្រូតេស្តង់មែនពិតប៉ុន្តែកលេចមើលសន្តិភាពន
Calvin ដែលខុសពីលោក Luther ក្នុងកំឡុងពេលឆ្នាំបន្តបន្តមកទៀតនោះឃើញថាមិនមែនគ្រាន់តែពួកក្រុម Protestant ឬក្រុម Catholic ទេដែលក្រោកឈរតស៊ូនៅតែបន្តជាមួយការប្រឈមមុខនឹងផ្នែកគំនិតនិងសេចក្តីបង្រៀនផ្សេងគ្នាសូម្បីតែពួកក្រុម Luther ក៏វាយប្រហារជាមួយនឹងពួក Calvin នេះជាក្រុម Protestant ដូចគ្នាផងក៏នៅតែមានការតយុទ្ធចេះម្លេះសម្បា Protestant ឬក៏ Catholic ក៏នៅតែប្រឈមមុខដាក់គ្នាដដែលជាការពិតណាស់ពួកក្រុម Calvin និយមប្រហែលជាបន្ថែមនៅសេចក្តីបង្រៀនតាក់ទងផ្នែកគំនិត Luther និយមដោយព្រោះតែវាមានភាពប្រកបនឹងភាពម៉ត់ចត់ឆ្លោះបញ្ចាំងទៅលើសេចក្តីជំនឿដែលចាំបាច់មានការកែប្រែចាប់តាំងពីលូធឺនិយមរក្សានៅយុគសម័យកាលដ៏សំខាន់ជាសម័យកាលដែលមានប្រពៃណីមួយចំនួនតាក់ទងពិធីក្នុងគំនិតនៃប្រពៃណីរ៉ូម៉ាំងកាតូលិកសន្តិភាពនៃទីក្រុងអូស្កូបឺកវាត្រូវបានរ៉ូម៉ាំងក៏មិនទទួលស្គាល់ដែរសម្ដេចសង្ឃពូបក៏បដិសេធមិនទទួលស្គាល់នូវសិទ្ធិអំណាចនិងសេរីភាពនៃសន្តិភាពអូកូបឺកនៅក្នុងទឹកដីនៃប្រទេសអាឡម៉ង់ក្តីប៉ុន្តែយើងឃើញថាទាំងភាគីទាំងសងខាងនៅតែបំពៀនៃសិទ្ធិអំណាចបុគ្គលរៀងខ្លួនដូច្នេះសង្គ្រាមក៏បានកើតឡើងដែលមិនអាចជៀស
កិច្ច ផុត បាន ទោះ បី ជា យ៉ាង នេះ ក្តី យើង ឃើញ ថា បញ្ហា នយោបាយ មាន ភាព ច្បុក ច្បល់ បញ្ចូល គ្នា ជាមួយ នឹង បញ្ហា ជំនឿ សាសនា ដោយ បង្កើត ឲ្យ មាន គេ ថា សម្ព័ន្ធភាព ដ៏ ផ្លាច់ ផ្លែក ដែល មិន អាច យល់ ថា តើ មូល ហេតុ គេ បង្កើត នឹង ដោយ សារ អីវ៉ៃ នោះ ទេ ថ្វី ត្បិត តែ ប្រទេស បារាំង ប្រទេស អេស្ប៉ាញ ប្រទេស ទាំង ពីរ មាន ប្រពៃណី បែប រ៉ូម៉ាំង កាតូលិក ក្តី ក៏ ប្រទេស ទាំង ពីរ នេះ បាន ប្រឈម មុខ នឹង ភាព ខុស គ្នា រវាង បញ្ហា នយោបាយ និង បញ្ហា សាសនា ដ៏ ដែល ដូច្នេះ ការ ផ្ទុះ សង្គ្រាម កើត ឡើង ជា លើក ដំបូង នៅ បូណូហេមៀ ដោយ សារ តែ ថ្នាក់ ដឹក នាំ នៃ ពួក ក្រុម ប្រូតេស្តង់ មួយ ចំនួន ត្រូវ បាន គេ ហាម ឃាត់ ចាប់ តាំង ពី បង្កើត ក្រុម ជំនុំ ទៅ ជា អគារ មក ម្លេះ នៅ ពេល ដែល ពួក ក្រុម ជំនុំ រ៉ូម៉ាំង កាតូលិក ឈ្មោះ ថា ហ្វឺឌីណាន់ ទី 2 នៃ ថ្នាក់ ដឹក នាំ ប្រទេស អេស្ប៉ាញ ហើយ ព្រះ អង្គ ក៏ មាន តួ នាទី ជា ព្រះ មហា ក្សត្រ នៅ ក្នុង តំបន់ ទឹក ដី បូហេមៀ នៅ ក្នុង ឆ្នាំ 1618 ដ៏ ដែល ដូច្នេះ ដោយ ឃើញ ថា ដោយ សារ អំណាច ប្រជា យ៉ាង ដូច្នេះ ខុស ពី អំណាច សម្ដេច សុងពូប ពួក ប្រូតេស្តង់ មួយ ចំនួន ក៏ បះ បោរ ប្រឆាំង ហើយ សង្គ្រាម ក៏ ចាប់ ផ្ដើម ដែរ ហ្វឺឌីណាន់ មាន បំណង ចង់ ដក នៅ ជំនឿ របស់ ប្រពៃណី ប្រូតេស្តង់ និយម ចេញ ពី ទឹក ដី បូហេមៀ មាន នៅ ពួក អ្នក ជំនឿ ជនជាតិ បូហេមៀន ដែល មាន លក្ខណៈ ជា ប្រូតេស្តង់ បានបែ តម្រង់ ឆ្ពោះ ទៅ រង ប្រទេស អាល្លឺម៉ង់ គាំទ្រ គំនិត របស់ លោក កាល់វីន ទៅ វិញ ដែល មាន ឈ្មោះ ថា ហ្វិនដេរិក ទី 5 ដោយ សារ តែ សង្គ្រាម នយោបាយ បណ្ដាល ឲ្យ កម្លាំង របស់ ពួក ក្រុម កាតូលិក ចាប់ ផ្ដើម មាន ជ័យ ជំនះ ជា លើក ដំបូង នៅ ក្នុង ទឹក ដី នៃ ប្រទេស អាល្លឺម៉ង់ នៅ ប៉ែក ខាង ត្បូង ជា តំបន់ មួយ ឈ្មោះ ថា បូហេមៀ នឹង ព្រម ទាំង ឈ្មោះ នៅ មូរាវៀ ហើយ នៅ អូស្ត្រីា ដែរ ដូច្នេះ ហើយ សាលា មួយ ចំនួន ដែល មាន ប្រពៃណី បែប ប្រូតេស្តង់ ព្រម ទាំង ក្រុម ជំនុំ ដែល មាន ជំនឿ បែប ប្រូតេស្តង់ ត្រូវ បាន បិទ ទ្វារ ហើយ គ្រូ កងវាល មួយ ចំនួន ត្រូវ បង្ខំ កិច្ច ខ្លួន ដើម្បី កុំ ឲ្យ អំណាច សម្រេច សង្ពូប ឬ អ្នក ដែល គ្រប់គ្រង ប្រពៃណី ប្រកាតលិក ធ្វើ បាប មក លើ ពួក គេ ដូច្នេះ រដ្ឋាភិបាល នៃ ប្រទេស ទាំង នេះ ត្រូវ បាន រៀប ចំ ទៅ ជា ប្រពៃណី រ៉ូម៉ាំង កាតូលិក សា ជា ថ្មី ព្រម ទាំង ដាក់ ប្រទេស តំបន់ មួយ ចំនួន ជា ពិសេស គឺ ការ បង្កើត សកល វិទ្យា ឡាយ ឈ្មោះ ថា ប្រាគូ ដែល ជា ក្រុម គ្រប់គ្រង ដោយ ពួក ក្រុម យេស៊ូត ដូច្នេះ ហើយ យើង ឃើញ ថា នេះ ហើយ ជា ដំណាក់ កាល ដំបូង ដែល មាន លក្ខណៈ បន្សល់ អស់ រយៈ ពេល ច្រើន ឆ្នាំ នៃ សង្គ្រាម បញ្ហា នយោបាយ សាសនា ខណៈ ពេល ដែល រដ្ឋ មួយ ចំនួន ដែល មាន លក្ខណៈ ជា ប្រូតេស្តង់ ជា ពិសេស នៅ ប៉ែក ខាង ជើង នៃ ទឹក ដី អាល្លឺម៉ង់ រៀប ចំ សម្រាប់ ប្រឈម នៅ ទឹក ដី ប៉ែក ខាង ត្បូង នៃ ប្រទេស អាល្លឺម៉ង់ ដែរ ដើម្បី ត សួរ រក ជំនួយ ពី ប្រទេស ដេនម៉ាក អង់គ្លេស និង ហូឡង់ កុំ ឲ្យ ប្រទេស អាល្លឺម៉ង់ មួយ ចំនួន នៅ ប៉ែក ខាង ត្បូង វី ដាក់ ឥទ្ធិពល និង អំណាច របស់ ខ្លួន ចូល ទៅ អាល្លឺម៉ង់ ប៉ែក ខាង ជើង ឯ នៅ ក្នុង ដំណាក់ កាល ទី 3 យើង ឃើញ ថា សង្គ្រាម បាន កើត ឡើង នៅ ក្នុង ឆ្នាំ 1629 ដល់ 1632 ជ័យ ជំនះ របស់ ពួក ក្រុម កាតូលិក ក៏ បាន បង្កើត ចំនួន នៅ ក្នុង ចំណោម ពួក គេ ដែរ បណ្ដាល ឲ្យ មាន ការ បែង ចែក ក្រុម ឬ បែង ចែក បព្វ ពួក រហូត ដល់ ក្នុង ឆ្នាំ 1630 នៅ ប៉ែក អឺរ៉ុប ទាំង មូល បណ្ដាល ឲ្យ ក្រុម មួយ ឈ្មោះ ថា Gustavus បាន ទន្ទ្រាន ចូល តំបន់ មួយ ឈ្មោះ ថា Adolphus នៃ ប្រទេស Swiss ជា ម្នាក់ ដែល មាន ជំនឿ ប្រពៃណី របស់ ពួក ក្រុម Luther ដោយ សារ តែ ឆ្នាំ 1632 គឺ ជា ការ ដាក់ នៃ ប្រទេស ដែល មាន កម្លាំង ជា កាតូលិក ឬ ក៏ មាន ជំនឿ កាតូលិក នោះ ឲ្យ បរាជ័យ ក្នុង តំបន់ ផ្នែក នៃ ប៉ែក អឺរ៉ុប ទាំង មូល នោះ គឺ លោក Adolphus ត្រូវ បាន គេ សម្លាប់ ដោយ សារ តែ សង្គ្រាម កើត ឡើង ក្នុង កំឡុង ពេល ដែល មាន បញ្ហា បាន កាន់ កាប់ ទឹក ដី មួយ ចំនួន ដែល ពុំ មាន ប្រពៃណី គំនិត របស់ រ៉ូម៉ាំង កាតូលិក លោក ត្រូវ បាន គេ សម្លាប់ នៅ ក្នុង ឆ្នាំ 1632 ដ ដែល ដំណាក់ កាល ចុង ក្រោយ យើង ឃើញ ថា សង្គ្រាម ក៏ កើត ឡើង ដ ដែល ចាប់ តាំង ពី ឆ្នាំ 1632 រហូត ដល់ 1648 នៅ ពេល ដែល លោក Adolphus បាន ស្លាប់ ទៅ ភ្លាម នោះ ក៏ ត្រូវ បាន គេ ប្រកាស ថា មិន មែន គ្រាន់ តែ កាតូលិក ឬ ប្រូតេស្តង់ ទេ ដែល មាន លក្ខណៈ ជា អ្នក ដែល ជោគ ជ័យ ពិត ប្រាកដ សង្គ្រាម បង្ហូរ ឈាម បន្ត ប៉ុន្តែ វា មិន មែន ជា រឿង ដែល គួរ ឲ្យ សម្រេច ចិត្ត នៅ ពេល ដែល មាន សង្គ្រាម ឡើយ ប្រទេស អាល្លឺម៉ង់ បាន ក្លាយ ទៅ ជា ប្រទេស ដែល ត្រូវ បាន គេ ហែក ជា ជំរាក នៅ ក្នុង ជំនឿ ប្រពៃណី ដែល ពុំ មាន ភាព ប្រកាស ប្រជា ក្នុង កំឡុង ពេល រ៉ូម៉ាំង កាតូលិក ក៏ នៅ ទី នោះ និង ប្រូតេស្តង់ ក៏ នៅ ទី នោះ ដែរ ប្រទេស ដែល នៅ ក្បែរ មួយ ចំនួន ព្យាយាម ឈុង ចាប់ យក ដើម្បី ធ្វើ យ៉ាង ណា កុំ ឲ្យ ប្រទេស អាល្លឺម៉ង់ ធ្លាក់ ទៅ ក្នុង ប្រពៃណី ដែល ជា រឿង គ្រោះ ថ្នាក់ ថ្វី ត្បិត តែ មាន បញ្ហា យ៉ាង ដូច នេះ កើត ឡើង ចំពោះ ប្រទេស អាល្លឺម៉ង់ ក៏ ដោយ ក៏ ប្រទេស អាល្លឺម៉ង់ នៅ តែ គ្រប់គ្រង នៅ ជំហរ ទាំង ពីរ ដដែល
មិនថាប្រពៃណីរ៉ូម៉ាំងកាតូលិកក្តីមិនថាប្រទេសស្ទិនក្តីសុទ្ធតែជាជំហរដែលមានលក្ខណៈត្រូវដូចគ្នាដូច្នេះអាឡឺម៉ង់ក៏ទទួលយកទាំងពីរនៅពេលដែលកំពុងមានសង្គ្រាមដែលដាក់គំនាបទៅលើទឹកដីនៃប្រទេសអាឡឺម៉ង់តាមរយៈប្រពៃណីជំនឿដែលកើតមានឡើងកន្លងមក សង្គ្រាមស្ទើរតែអស់រយៈពេល30ឆ្នាំត្រូវបានបញ្ចប់នៅក្នុងឆ្នាំ1648ដូច្នេះហើយក៏មានសន្តិភាពមួយដែលហៅថាសន្តិភាពនៃតំបន់វេស្តហាលីដែលជាការបើកទ្វារនៃយុគសម័យការទំនើបនៃពិភពលោកក្នុងប្រវត្តិសាស្ត្រពួកជំនុំសកលដែរដូច្នេះនៅក្នុងនៃសន្តិភាពនិងសម្ព័ន្ធមិត្តតាមរយៈប្រពៃណីលូធើឬកាតូលិកឬពួកកាល់វីនក្តី សត្វតាំងជាក្រុមដែលទទួលបាននៅប្រយោជន៍នៃសិទ្ធិឋានៈស្មើគ្នាក្នុងជំនឿរបស់ខ្លួនក្នុងទឹកដីនៃការប្រកាន់យកនៅលើទឹកដីរដ្ឋប្រទេសអាឡឺម៉ង់ទាំងមូលក្នុងកំឡុងពេលអាឡឺម៉ង់បែរឈ្មោះទៅរកទូនាទីថ្មីនៃការរៀបចំប្រទេសឲ្យមានសណ្ដាប់ធ្នាប់ក្នុងពេលដែលមានសន្តិភាពនៅក្នុងឆ្នាំ1648រដ្ឋនីមួយៗ ដែលមានអ្នកដឹកនាំនោះគូគួរតែអនុញ្ញាតឲ្យមានប្រទេសស្ទិនក្នុងកាតូលិកនៅជាមួយគ្នាយកយល់គ្នាទាំងសម្ដេចសង្ឃពុបទាំងថ្នាក់ដឹកនាំក៏ត្រូវបានគេហាមថាមិនត្រូវឲ្យមានការជ្រៀតជ្រែកនៅក្នុងបញ្ហាសាសនារវាងគ្នានឹងគ្នានោះទេប៉ុន្តែសម្ដេចសង្ឃពុបអ៊ីណូសិន មានប្រជាប្រិយភាពដ៏កំពូលនឹងខ្លាំងក្លាឡើងនោះជាពិសេសប្រពៃណីកាតូលិកក៏លោកចាប់ផ្ដើមបន្តពង្រឹងនៅរ៉ុបទាំងមូលដែរដោយសារតែបញ្ហានឹងហើយក៏បានឃើញថាទាំងក្រុមជំនុំទាំងរដ្ឋត្រូវបានរង្គោះរង្គើញែកចេញពីគ្នាដោយមិនអាចនៅជាមួយគ្នាបានឡើយ ដោយសារតែមាននិន្នាការនយោបាយនិងសាសនាយ៉ាងដូច្នេះហើយបានជានៅក្នុងឆ្នាំ1648នៅប៉ែកអឺរ៉ុបខាងជើងទាំងមូលភាគច្រើនជាក្រុមប្រកាន់ទស្សនៈប្រូទេស្ទិនឯចំណែកអឺរ៉ុបខាងត្បូងមួយចំនួនសុទ្ធសឹងតែជាជំនឿបែបកាតូលិកប្រទេសឡាម៉ង់ក៏ជាប្រទេសដែលមានបញ្ហាដែលច្របល់ទាំងកាតូលិកផងទាំងប្រូទេស្ទិនផងដូច្នេះហើយ បានជាលបាយសាសនាទាំងប្រទេសស្ទិនទាំងកាតូលិកបានបន្សល់រហូតមកដល់សព្វថ្ងៃនៅលើទឹកដីនៃប្រទេសអាឡឺម៉ង់ដោយសារតែមានសន្តិភាពនៅតំបន់វេស្តហាលីបានផ្ដល់នៅដំណោះស្រាយនឹងការរៀបចំនៅលើតំបន់មួយចំនួនដែលមានលក្ខណៈជារដ្ឋដែលមានសាសនាដើម្បីឆ្លើយតបនៅក្រុមមួយដែលបង្កើតជានិកាយនិយមតើក្រុមនោះរៀបចំនិកាយរបស់ខ្លួនឲ្យមានប្រសិទ្ធភាពនឹងការអនុវត្តគោរពនឹងគោលការណ៍នយោបាយយ៉ាងម៉េច ដើម្បីលោកអ្នកបានកាន់តែពិសដារងចាំតាមដានជាមួយនឹងខ្ញុំបាទនាពេលក្រោយទៀតខ្ញុំបាទស៊ិនសំណាងសូមអរគុណ